ងគឺគាត់បាត់បង់ជីវិតមួយអញ្ចឹងទៅខាងសូប៊ីរីបនគឺគាត់នាំមុខជាមួយទឹកលុយផងដែរបាទយ៉ាងម៉េចដែរនឹងការចូលមកជួយមកពីណតជីនដូចគ្នានិយាយរួមទៅអេយ៉ាខាងលើជួបជាមួយនឹងវត្តមានរបស់ហៃក៏ដូចជានឹងការស្រោប skill វាយទៅលើអេណតឌីសវែនសមមកដៃចុងក្រោយនៅតែអាចធ្វើការស្មៃមកពុចយកបានជាមួយនឹងណតឌីសវែនបាត់ហើយក៏ដូចជាខាងក្រោយនេះនៅសមម្នាក់ចុងក្រោយតែបណ្ដោះពីជីនក៏ដាច់ទៅវិញទៅគ្នាជាមួយនឹងហៃខាងក្រោយនេះមានការដេញវាយទៅលើហ្វីលីកជាបន្តដែរទេគណៈប្រែមានការកាក់លែនជាមួយនឹងមីនៀនវែលនៅខាងលើដូចគ្នាបាទចាអូឃើញថាមិញគឺគាត់រៀងទៅបន្តវាយដែរប៉ុន្តែឃើញថាហៃមិញគឺគាត់សល់ឈាមតែបន្តិចទេតែខាងក្រុមញូប្លាក៏គាត់ព្យាយាមចង់ឃីលតែដល់ពេលឃីលគឺចូលទៅខុសប្លង់គេដាក់ទៅវិញដាច់ទៅទៅ2តែម្ដង2ហេរ៉ូបាទអូគួរសរសើរមែនតែតែអីជាបញ្ហាគ្រាន់តែនាទីនេះតែនាទីក៏ជានាទីទី2ជាង73នាទីដែរទទួលបានទៅ3ឃីលបាទយ៉ាងម៉េចដែរភ្លាមៗនៅក្នុង early game មានការ care of heal ដូចគ្នាមានការដកថយប៉ុន្តែមានការ V RT មួយទៅហើយមែនតែមានការ V ជាប់ជាងយកតែម្ដងមកគៀចំក្រោយរ៉ាននៅតែទៅខាត់ track ដល់គ្នាបានដូចគ្នាទៅលើ not cat បាទល្អខ្លាំងមែនតែនចូលម្ដងក៏គាត់ V យកអូយបាទសោកាយក៏មិនរួចដូចគ្នាខាងក្នុងមានការស្វាយមួយដើម្បីជាប់ slow ប៉ុន្តែមានការដេញចាក់យកតែម្ដងប៉ុន្តែសោកាយនៅតែអាចធ្វើការបាត់បង់ជីវិតដូចគ្នាក៏ដូចជាការចាក់ RT មួយជាប់200មានការចូលមកអន្តរាគមសាករាវាយម្ដាយពីដៃ not chain អាចមានបញ្ហាប៉ុន្តែ YPG ជាប់ជាមួយរកានលោកជាប់ហេរ៉ូបាត់ហើយពី D7 ប៉ុន្តែមកការដេញតាមពីសាករាមួយគ្នាការឈូមួយដកថយបានបាត់ទៅហើយវ៉ាវបាទអំបានមែនរៀងធីមវាយតិចតួចតែអត់បញ្ហាដាច់មួយហេរ៉ូស្មើគ្នាអូខេកាលនេះគឺគាត់កំពុងតែព្យាយាមវាយជាមួយនឹងចាស់ដាវហ្វាមជាមួយនឹងចាស់កាត់គួយគ្នារបស់គាត់ដើម្បីយកលុយអញ្ចឹងណាបាទយ៉ាងម៉េចដែរជាមួយនឹងដាវ early game អាចយកបានតែទេក៏ដូចជាមានការ care of damage មួយផងដែរពី not cat បាទតាធោះទី1នឹងខាត់ទៅជារបស់ណែណាចាក់សឡេតអុកស្តាន់បើកមីលោតចូលកវីអាល់ទីយកតាដល់ចូលដល់14ហេរ៉ូតែមានការខេអូវហៀមមួយតែនៅដែរធ្វើការខេទៅខៀវបានផងដែរពិសាកណ្ដាប៉ុន្តែមានការយកបានជាមួយដល់សូលកែផងដែរណតខេក្តាច់ដូចគ្នាប៉ុន្តែខាងក្នុងនេះជាមួយដល់ធោះណតជីនជាអ្នកទៅធ្វើការខេជាមួយដល់ធោះដូចគ្នាចាចឹងគាត់ថាគាត់ទទួលបាន2ហេរ៉ូប៉ុន្តែគាត់បាត់បង់ជាមួយនឹងចាធោះមួយនេះប៉ុន្តែអត់បញ្ហាទេធោះមួយនឹងឲ្យគេយើងយកធ្វើឲ្យបាន2ហេរ៉ូសិនមកអូខេចំណាយទឹកលុយគឺខុសគ្នា2ហ្គោលចំណាយនៅទីទីចំតោចាប់ 2K ហ្គោលហើយនៅទីទី4គឺយើងឃើញថាសូប៊ីរីមគាត់នាំមក7ឃៀលចំណែកឯញូប្លាត់គឺទទួលបាន3ឃៀលបាទចឹងហ្គេមនៅតែអាចធ្វើការលេងបន្តលោតសញ្ញាទៀមបណ្ដាៗឃើញ map ដូចគ្នាបាទគប់ eye frog តែមួយអេបាទអូខេឃើញថាពួកគាត់នៅតែឆ្កឹះគ្នាអូតែសាស្គៀនហ្នឹងគេហៅអាស្គៀកុំកែបចាគុំហៅគប់ eye frog អូខេកំកែបឆាក្ដៅបាទកែបឆាក្ដៅបាទក៏ដូចជាមានការឃើញ map យាយនោះតែឈរយ៉ាងយូរលោតអាសញ្ញាទៀមនៅខាងលើទៅគឺឃើញ map អឺគប់ចាំស្រាច់ជាប់ទៅលើដាប៉ុន្តែឃើញវត្តមានដល់ទៅ2ហេរ៉ូកាត់ជាប់ផ្លូវបាត់ហើយឃើញ map គួងទ្វីយកតែដងជាមួយនឹងការឈូស្គៀ2តង់បើមកមីនៅតែអាចធ្វើការដកថយដូចគ្នាជាមួយនឹង D7 គាត់ថាអីមិញគាត់ទេដៃលេងដែរគប់លេងលេងនឹងវាយលេងលេងគាត់អត់បានចូលវាយណាតែឃើញថាហ្គេមនេះ early game ចូលមកដល់គឺ team fight រហូតតែម្ដងប៉ុន្តែឥឡូវយើងស្កាត់ team fight ខ្លះៗយ៉ាងម៉េចដែរមានការតាមប៉ុន្តែអត់ទាន់មានការប៉ះគ្នាប៉ុន្តែខាងលើអាចមិនដែរចូលវាយការពារជាមួយនឹង threat T1 យកតាមម្ដងតែការឈូសមួយវាយឡើងឈាមសអុកចាក់ RT វាយ VG VG RT ជន់ជាងបាត់ហើយខាងក្នុងនេះយ៉ាងម៉េចដែរ not this way អាចជាអ្នកបន្តផងដែរសឈាមម្ដាយមិនបានកែមិនទាន់នោះទេអសរកាយនេះអាចធ្វើការ take ទៅគៀក៏ដូចជាមានការអន្តរាគមចូលមកពី not chin take ជាមួយនឹងហើយបាត់ទៅហើយចាអូអូ recall អត់ទាន់ទេអសរកាយយ៉ាងម៉េចដែរហើយនឹងគ្រោះថ្នាក់ជាមួយនឹង not chin សឈាមម្ដាយកុំកែមិនបានឡើងឈាមសមួយដៃចូលក្រោយនៅតែអាចជូនទៅលេងបនភូមិដូចគ្នាបាទមិញគាត់ដឹងគាត់ត្រូវទៅវិញឯងអញ្ចឹងគប់គប់មកកែទៅយើងជុលកែគ្នាលេងតែចែកគាត់ដឹងថាអត់ធ្រុះហីតែគប់នេះលេងណាប៉ះមួយយល់ទៅមុនហ្នឹងគាត់ឃើញដូចនឹងហ្នឹងហីខលតែអត់ទាន់គេមកឃើញ map ដែរបាទអូខេឥឡូវឃើញថាមិញគឺគាត់ទទួលបានម្នាក់2ឃៀផងដែរបាទខាងលើមកហ្នឹងណាចាចឹងក៏យើងបានឃើញដូចគ្នាជាមួយនឹងការបើកឆាកវាយជាមួយនឹងធោធលជាបន្តផងដែរក្នុងការងាររបស់ខាងធីម NewBlood លោចូលមកចាក់សឡេនចូលទៅលើ YPG ក្លែបលើជាងមកដល់បន្តែមកដល់ធ្វើការចូលទៅវាយជាមួយនឹងធោធលចាក់ RT 1 fail ក៏វា RT ចូលទៅលើ Not Chain លោបន្តែជាមួយនឹងអាសរកាយបន្តែក្នុងនេះមានការ KO Fear 1 roll អូ roll ជាមួយនឹង KO Damage យកបានជាមួយនឹង YPG ដូចគ្នាបន្តែ Not Cash ជាមួយនឹងការដេញបាញ់ទៅលើ Round ជាបន្តផងដែរសមដៃ Triple Kill ពីហើយឱកាសខ្លាចចិត្តតារាអាចនឹងមានឯងដល់តែទេដេញវាយទៅលើ Felix ជាបន្តផងដែរវាយមួយស្មើយកតាមដល់ជាមួយនឹងការបាឡាទីឡើងឈាមឲ្យមេរេឡូតដេញវាយតែនេះឯងអាយុគីឌីមីអាចនឹងសាវែងដែរទេចូលចាក់យកតាមដល់ឃើញម៉េបប៉ុន្តែក្នុងនេះឃ្លៀនជាមួយនឹងសាវែងខ្លាំងតែជាមួយនឹងខៃវ៉ាវអូខ្លាំងមែនតើហ្គេមមួយនេះយកបានមីនីអាងនៅក្នុងនាទីទី6ផងដែរបាទវ៉ាវ4ហេរ៉ូអ
អត់តន់ចប់ទេស៊ីនាងអូកន្លែងនេះដូចជាយើងឃើញហើយចប់មែនបាទដោយតែបាននិយាយឆ្លៀតយកតោះតែបានជាមួយនឹង D7 មិនឲ្យកិច្ចផត់ជាមួយនឹងកញ្ញាំដៃដល់ស្រស់ស្អាតរបស់ D7 នោះទេបាទគាត់ថាអីចូលបានមីនិអាកខ្ញុំសុំចូលតេះមួយមួយដៃដាច់ផឹងតែមកបាទធីមហ្វាយមិញល្អមែនទេស៊ីនាងយូទៅធីមហ្វាយមិញខ្ញុំគាត់ថាវាយចូលវាយឡើងគាត់បាត់បង់មួយថោថោប៉ុន្តែគាត់អាចបានយកជាមួយនឹង4ហេរ៉ូទៅវិញតែម្ដងបាទអូល្អខ្លាំងតែនគេគាត់ថាពាក្យច្រើនគឺពេលដែលធីមហ្វាយគឺគាត់តែងតែចោលជាមួយនឹងថោថោគាត់ថាអត់វាយថោថោទៅថោឡើយគេយ៉ាដល់ពេលចាច់ដានអីគឺស្មៃគាត់ឡើងហើយ2ហើយហ្នឹងដល់ពេលអញ្ចឹងតែគាត់ថាថោថោដឹងយកតែបើគេមានស្មៃ2អញ្ចឹងវាយហេរ៉ូយកមកណតដាអាចនឹងទួសាច់ប៉ុន្តែមានការលោតជន់អាល់ទីដើម្បីធ្វើការដកថោជួយគ្នាប៉ុន្តែ T1 Threat អាចនឹងបាត់បងប៉ុន្តែមានការគប់កងចាក់ដេញលោតដេញវាយយកតែម្ដងទៅលើណតដាប៉ុន្តែខាងក្នុងនេះមិនមែនដែរលោតកិច្ចបាត់ផុននោះទេជាមួយនឹងការអន្តរាគមចូលមកពី VIP Chiefit Live wowว้าวល្អខ្លាំងមែនតើហ្គេមមួយនេះតើអាចនឹងមានធ្វើការធីមហ្វាយដែរទៀតឬទេព្រោះថាចូលមកដល់ហ្គេមគឺធីមហ្វាយរហូតតែម្ដងគឺអត់មានថាមួយមួយមួយគ្នាទេចូលវាយចូលវាយអឺមិនដែរស៊ីនាងបើយើងគិតទៅទៅលើណាតាលីបើសិនជាគាត់ឥឡូវនេះគាត់អាចចាត់ទៅលើលីងទៅលើអីបានអីចឹងណាតែពេលតែចូលហ្គេមទៅដល់រឿងមីតហ្គេមតិចអឺជឿថាណាតាលីអាចចាក់រឿងចូលដែរទេជាមួយនឹងអឺហ្នឹងខ្ញុំមិនសូវហ៊ាននិយាយតែបើសិនជាគាត់មានក្នុងការលេងស្ទាត់បើគាត់ថាចាំលេតហ្គេមគាត់អាចឃីលបាននឹងគាត់ប្រហែលអាចលេងលេតហ្គេមប៉ុន្តែមិនខ្ញុំឃើញពេលដែលគាត់ដាក់ silent ទៅលើ link គឺតែងតែមានគ្នារបស់ខាងឲ្យស៊ូប៊ីរីបនគាត់ break មកតាន់រហូតគឺមានអន្តរាគមជួយរហូតគាត់ break step ឲ្យ break step ហ្នឹងតែបាទយ៉ាដល់បាននិយាយខាងក្នុងនេះចូលចាក់សេសលីលេងឈឺហើយដោយសារតែ stake កាន់តែច្រើនពេលដែលណាតាលីចូលទៅចាក់ចឹងចូល silent បើមិនតែមកក្បាច់ទេអាចនឹងបើកអាល់ទីវាយវិញយ៉ាពីសេសលីនចាហើយពេលរៀងបានហ្គេមតតណាតាលីចង់ចាក់គេដាច់តតែរៀងទឹករៀងគេរៀងលោឈៀងមិនចាក់គេដាច់បាទអូឡោមតែជាមួយការលោតហ្វ្លិកកបោហ្វ្លិកឡោមតែតែបានដល់ល្អមើលតែម្ដងដាច់មុនគេបាត់ហើយពីអសរកាយមួយតុនស្មារតីគ្នានៅកណ្ដាលដូចគ្នាសាករាដើរចូលមកឆែកឆែកម៉ែបជាមួយនឹង D7 ឃើញវត្តមានរបស់ D7 ដូចគ្នាបាទអូហ្គេមហ្មងខនឡូលេងសោះដាច់ម្នាក់មួយខ្ញុំចូលកវីលេងណាវីក្នុងត្រេតគេដាក់ប៉ាត់ប៉ាត់ប៉ាត់យកតែម្ដងខាងលើយ៉ាងមិនដែរមួយតុនបីតុបជាប់ដែរទេជាមួយនឹងការបុកជាមួយនឹងម៉ាសាឡែនមកចាក់ឈូស្គីវាយឲ្យតតដាច់ល្អមែនតើបាទអញ្ចឹងក៏យកឃើញជាមួយនឹងវត្តមានរបស់សមាជិករបស់ខាងធីមស៊ូប៊ីបងគឺសាករាដែលគាត់ឆ្លៀតឱកាសឡើងទៅឃ្លៀមីនីតដល់ទៅទី3បាទអូចូលក្លុកបើទៀតអើយធ្វើលេងកថាខ្ញុំធ្វើលេងខ្ញុំឃើញខ្ញុំនឹងយើងមានស្មៃហ៎ខ្ញុំគ្រាន់តែធ្វើតែលេងប៉ះប៉ះហ៎បាទអូខេមិញដសារតែឃើញខាងគាត់ជួយវាយបើចឹងខ្ញុំជួយវាយវិញចឹងណាគេនិយាយលេងសើចច្រើនហើយអ្នកនាងដឹងស្រាប់ហើយគេនេះបើសិនអ្នកណាគេឈ្នះ2ហ្គេមទទួលបាន3ពិន្ទុបើ1ហ្គេមគឺត្រឹមតែ1ស្មើតែប៉ុណ្ណោះ1ពិន្ទុស្មើគ្នាបាទយ៉ាងម៉េចដែរពូស្តាន1ចូលកវីអាល់ទីយកតែម្ដងមកចាក់អ៊ីបាត់ទៅហើយដសារ2ហេរ៉ូអន្តរាគមបានល្អមែនតើពីអសរកាយប៉ុន្តែ1ទៅ3ជាប់ជាមួយ Chaos Damage ដែរ Hero Cat គឺគាត់លេង perform ជាមួយ Lunox ហ្នឹងគឺធ្វើការស្រួលងាយស្រួលនៅក្នុងការវាយជាមួយនឹងសាករាយហ្នឹងដសារប្រភេទ Hero Counter បាទអញ្ចឹងគេថាយក Hero មករៀងឆ្លាស់ឆ្លាស់គ្នាមួយ Counter ណាមួយ Counter ណោះអញ្ចឹងណាបាទគេយកហក់ចុះឡើងគាត់វិធីឆ្លៀតបានទេណាជាមួយនឹងការយកបានជាមួយនឹង Tower ខាងលើបាទអូខេមក Felix ពុំធ្វើអីកំពុងថាមើលសិនមានគ្នាគេមកអត់អេបើថាអត់តន់មកទេខ្ញុំវាយត្រេតសិនបាទមហាចោលលួចទៀតជាមួយនឹងនិចដូចគ្នាមានការបើកអាល់ទីបើកម៉េបឃើញជាមួយនឹងវត្តមានរបស់សាករាចោះអសរការចោះទៅមកដែរតែបើកអាល់ទីវាយវិញយកតាមដល់មានការលូនអន្តរាគមវិញអាល់ទីដើម្បីធ្វើការដាច់កំបាំងកាយតន់ពេលវេលាផងដែរតែសោះខ្ញុំមិនដែរនៅតែទៅថយតន់ពេលវេលាដែរទេកុំកាយបដោចូលតែវាយតន់បានយកតាមដល់ល្អមែនតែវាយពីជីគ្រៀលអ៊ីស្ព្រីបានហើយតែក្នុងនេះ feeling នៅតែអាចធ្វើការអន្តរាគមវាយបានជាមួយនឹងរើដូចគ្នាអូហើយជាអ្នកបន្ទាប់ដែរទេខាងក្នុងនេះ1ទន9បើកអាល់ទីដើម្បីលោតវាយជាមួយនឹង Felix យកតាមដល់ Felix មានឈាម2តោប៉ុន្តែនឹងចាក់យកតាមដល់ប៉ុន្តែមានការជាប់បិទវាយយ៉ាងមិនដែរ YPG ប៉ុន្តែដាច់ YPG បាត់ហើយមានការលោតជន់អន្តរអាល់ទីយកតាមដល់វាសរកាយក៏ដូចជាសាករាខាងក្រោយយ៉ាងមិនដែរអាចនឹង Fail Team Fight នៅខាងក្នុងលោតដូចគ្នាជាមួយនឹងលោតទី1បាទខាងក្នុងនេះ Triple Kill ពី North Chin បាត់ទៅហើយវ៉ាវប្រាយោលោតទៀត Oh my god បាទវ៉ាវមកញ៉ាំធីមហ្វាយពូគាត់បើសិនជាគាត់នៅសល់ត្រឹមតាគ្នាគាត់3 4នាក់ខ្ញុំគាត់ថាលោតគឺអត់ដាច់ងាយងាយអូយកធ្វើការយកជាមួយនឹងបបលូបានទៀតហើយយ៉ាងណានេះអាចនឹងមានបញ្ហាទៅខាងគ្នាបើគាត់ដាច់រហូតដល់4ហេរ៉ូបាទមិនដាច់ដល់4ហេរ៉ូយកបានលោត3ទៀតបាទ promotion ពិសេសពីក្រុមការងាររបស់ខាងធីម New Blood ល្អមែនតើបាទឆែកម៉េប1វាយដាច់4ថែម free ឲ្យលោតមួយទៀតអូអាចនឹងខាតគាត់រៀងធំដែរធីមហ្វាយមិនមិនបាទអូទីវ៉ាមិនគឺខាត់ច្រើនបាទហើយក៏ដូចជាគាត់ចំណាញ់ objective ដល់ទៅ2 red ហើយក៏ដូចជា blue មិញបាទចាគឺគាត់ចំណាញ់ច្រើន
ហើយចំណេញតាំងលោកចំណេញតាំងបើឥឡូវចំណេញតាំងហេរ៉ូទៀតហើយលុយរបស់គាត់ក៏លើសពីខាងស៊ូមីរីបនរហូតដល់ទៅ 2K ហើយចំណែកឯអនីតិគឺទី17ដែរតែការឃាតគឺខាងស៊ូមីរីបននៅតែនៅនាំមុខគេដែរអសូរកាយចង់ចាប់ជាមួយនឹង North Cat ប៉ុន្តែនៅតែអាចធ្វើការ Tear Off Here បានដូចគ្នាតែការឃ្លៀជាមួយនឹង Mini Wave ដូចគ្នាការលោតជន់ Stun ជាប់កវីតែក្នុងនេះជន់ជាបានហើយជាមួយនឹង North Cat ក៏ដូចជាការលោតជន់អន្តរាគមពូ Stun អត់ចេញនោះទេជាមួយនឹង North Da ប៉ុន្តែការក្នុងរើនអញមិនបញ្ហាប៉ុន្តែវាយវិជីចូលវាយ Team Fire បានទៅតែសារក៏អត់មាន Blue តែក្រៅមួយទៀតបានហើយ Double Kill ពី North Chin ប៉ុន្តែសារក្រៅនៅតែអាចធ្វើការអន្តរាគមវាយមួយទៅដល់2យកតែម្ដង North Da ជាយឹមនឹងការ Recall ប៉ុន្តែសារក្រៅដូចជាទុកទី Mega សើចូលទៅទេជាមួយនឹង North Chinអត់តាមដល់ជាមួយ Triple Kill អានមីនីអេកអានមីនីអេកដែរទេអូ my god មីនីអេកសាវ៉ាក់អូ my god what in are you kidding me bro អូ my មីនីអឺមិនថាមីនីអេកគេបានរហូតទៅសាវ៉ាក់ទៀតអូដល់ពេលដែលត្រូវលេតគេមិនខុនថាឃៀគឺស្មើគ្នាចំណែកឯលុយខាងញូប្លុតគូនាំមុខតែម្ដងបើញូប្លុតថាមិញខាងស៊ូមីដាក់មីនេកឯងខ្ញុំសងសាវេកទៅវិញយេអើបាទស៊ូមីមិញយើអើយចាថាមីនេកឯងតាខ្ញុំសុំសាវេកទៅវិញផងណាបាទអស់ចាមែនតើគាត់ជាមួយនឹងមួយប្រើមិញធីមហ្វៃគឺតែសារតាលីងចូលអត់កើតទេតែសារតាគាត់អត់មានជាមួយនឹង Blue Bar អញ្ចឹងពេលនៅក្នុងធីមហ្វៃនីមួយៗគាត់គឺពិបាកមែនតើនៅក្នុងការធីមហ្វៃហើយគាត់មានហេរ៉ូដែលឡុកគាត់ទៀតគឺ No D7 បាទ Not D7 បាទណាត់ណូណូក៏បានណត់ក៏បានតែចាំគាត់ដូរឈ្មោះឲ្យជាប់គ្នាដល់ពេលអញ្ចឹងឈ្មោះគាត់ណែខ្លះឈ្មោះ D7 ឈ្មោះ Jin ឈ្មោះ Da ឈ្មោះ Care អីចឹងណាបាទតែគាត់ឈ្មោះគាត់វែងពេកយើងហៅម៉ាត់ម៉ាត់បានហើយបាទដាក់វែងដែរបាទអូខេឃើញខ្ញុំគាត់កំពុងតែព្យាយាមយកជាមួយនឹងត្រូវតិចណិចណាមួយដើម្បីធ្វើការឃ្លៀជាមួយនឹងរកគេងាយស្រួលហើយបុកផ្ទះយកតែម្ដងតែយ៉ាងណាណីណាបាទយ៉ាងម៉េចដែរឃើញ map pre នឹងលោតបើក្លៀកលោតជន់ alt ក្លៀកជាមួយនឹង minion veil ដូចគ្នានៅ mid lane បាទវ៉ាវអាយ៉ាហ្គេមចូលទៅដល់14នាទីហើយចាំមើលថាពេលដែល let game តើ damage ដែលលេងពីដាពី hero la pula pula តើគាត់អាចធ្វើការ perform ចេញដែរទេដែល hero នឹងនៅក្នុង let គេអាពេល let game គឺកវីឈឺបាទឡើងឈាមកង់កង់ប៉ុន្តែសារការអាចនឹងទួសាច់នឹងការជប់ purify មួយដូចគ្នាដើម្បីធ្វើការដកថយបាទហើយតាធីមទាំងពីរគឺគាត់ទឹកដៃចាសង្កាបាទហើយគ្នាហើយដល់ពេលអញ្ចឹងការវាយរបស់គាត់មានទាំង early មានទាំង late ហើយការឃៀគឺដូចគ្នាមែនតើ20ឃៀដូចគ្នាគាត់ថា go គឺ in new blood គាត់ទទួលបានលើសរហូតដល់តែ 6k អូយបបាអាគាត់ធីមហ្វាយ2ដងចាញ់ធីមហ្វាយ2ដងអ្នកនរគ្នាដឹងស្រាប់ហើយធីមហ្វាយមួយជាភាសាធីមហ្វាយពេលដែលលោតទៅចាញ់ណាអានេះគឺជាធីមហ្វាយមួយដ៏សំខាន់បើសិនយើងបាត់បង់សមាជិកណាម្នាក់គឺយើងពិបាកនៅក្នុងការតុបជាមួយនឹងលោតទៀតយើងអស់ទាំងស្គៀតតុបលោតយើងអស់ទាំងស្គៀតទៅវាយគេទៀតអញ្ចឹងតែធ្វើឲ្យខាងពួកគាត់រៀងពិបាកហើយលុយគាត់លោទៀតហ្នឹងហើយចឹងនាទីទី15អាចនឹងមានធីមហ្វាយដែរទេគណៈពេលមានការបើក map កាច់ជាមួយនឹង ultimate តែមានការកវីមួយជាប់បាត់ហើយទៅលើជិញជិញអាចមានប្រសិទ្ធភាពដែរទេគណៈពេលមានការកាប់ស្គៀមមួយអស់ជាមួយនឹងឈាមបុក ulti តាមតង់ទៀតពី Felix វាយមួយថែមមួយយកតាមដងជាមួយនឹង promotion ពិសេសតែមានការបាត់ស្គៀមបាត់វាយតែរើនៅខាងក្រោយជាប់ជាមួយនឹង North Chin បាត់ហើយតែតំបន់នៅខាងមុខកំពុងទួសាច់ខ្លាំងមែនតើជាមួយនឹងក្រុមការងាររបស់ខាងធីម Zombie នៅតែធ្វើការសងទៅសងមកតែខាងក្រោយម្នាក់ឯងចូលក្រោយគណៈតែ if ដូចគ្នាពី high the last man standing.សោតាសរកាយតែប៉ុណ្ណោះមួយទុកជាមួយនឹងសមាជិក4នាក់របស់ខាងធីម New Blood ជាប់ដែរទេជាមួយនឹងការយាប្រួយបាញ់មួយផងដែរការលោតទីដើម្បីឲ្យចេញឆ្ងាយជាមួយនឹងអស់ clear ជាមួយនឹង Minion ប៉ុន្តែអស់បាត់ហើយទី Right here បាទ Game ទី1នេះញ៉ែសាច់មែនតើដោយមាន Team Fight ជាច្រើននៅក្នុង Game គាត់ចូលទៅដល់វាយគ្នាយកម្ដងហើយទីបាញ់ទៅលើក្រុម New Blood បាទជាមួយនឹង emoji មានដល់ emoji ដាក់ថា try again អូខេបាទជាមួយនឹង game ទី1ពី new plot ទៅបាទដល់ game ត្រូវបានបញ្ចប់នៅក្នុងនាទីទីចាអឺមិញគឺនាទីទី15ផងដែរហើយចំណែកឯឃើញថាការឃៀ new plot នាំមុខចាទាំងលុយទាំងការនិយាយទៅគឺចុងក្រោយគឺគាត់នាំមុខទាំងអស់តែម្ដងបាទទទួលបានជ័យជំនះនិយាយទៅ team fight ចុងក្រោយ3ដងគឺពិបាកតុបពេក